ให้30%ภายในแต่หลายล้านไอ้ดักสนาบ้องรวมรู้ជាមួយนะอัตราการประติบชอชมัวมะเนี่ยไอ้บ้านมันจําบัดมีเนี่ยตะเนียให้บ้องនៅពេលដែលตะเนียគេอนุมัติគឺកាត់គ្រីឡានដាក់ឈ្មោះយើងលក្ខខណ្ឌល្អណាស់បងណាអញ្ចឹងបើសិនជាបងស្រឡាញ់ដល់ប្រភេទកាមេរី Hybrid នេះក៏ដោយបងស្រឡាញ់ដល់ប្រភេទកាមេរី Hybrid នេះក៏ដោយបងមានលុយចាប់ពី 20% នៃតម្លៃឡានបងអាចដាក់ស្នាបានបើទោះបីជាបងមករស់នៅទីក្រុងភ្នំពេញជួលផ្ទះគេនៅលក់អនឡាញក៏ដោយបងជួលបន្ទប់គេនៅក៏ដោយបងចង់បងរំលោះបងគ្រាន់តែសួរខ្លួនឯងថាតើបងប្រចាំខែមួយខែប៉ុណ្ណឹងយើងមានលទ្ធភាពបងបានអត់មានសមត្ថភាពបងបានអត់ប្រសិនបើបងជឿជាក់ថាសមត្ថភាពមួយខែ300 400ឬក៏500បងអាចបងបានបងអាចដាក់ស្នាបានឯកសារកូននៅក្នុងការដាក់ស្នាប្រសិនបើបងបងជាអ្នកធ្វើការបងត្រៀមអត្តសញ្ញាណប័ណ្ណសភុគ្រូសាលិខិតបញ្ជាក់ប្រាក់ខែនិងចង់សិលាបត្រលុយ3ខែចុងក្រោយឬមួយក៏ប្រសិនបើបងជាអ្នករកស៊ីមានជាវិក័យប័ត្រទិញលក់អីចឹងមកណាចាអត់ត្រូវការប្លង់ដីអត់ត្រូវការប្លង់ផ្ទះមកដាក់ប្រចាំទេអញ្ចឹងលក្ខខណ្ឌមហាសែនល្អហើយបងទៅបងរំលោះការប្រាក់ថ្លៃបងកន្លែងការប្រាក់ថ្លៃនឹងមិនមែនការសិក្សាឯកសារងាយស្រួលទេណាប៉ុន្តែប្រហែលជាមកពីយើងអត់បានដឹងយើងអត់បានស្គាល់ផែនទីទៅរកកន្លែងការប្រាក់ថោកហើយតាមពិតកន្លែងការប្រាក់ធូរថ្លៃការប្រាក់ថោកហ្នឹងសូម្បីតែរបៀបនៃការសិក្សាក៏ល្អដែរបងគិតមើលអត់ត្រូវការប្លង់ដីអត់ត្រូវការប្លង់ផ្ទះមកដាក់ប្រចាំហើយបងឈរឈ្មោះម្នាក់ឯងបានទៀតបងប្អូនដែលនៅលីវមេម៉ាយពោះម៉ាយដាក់ស្នាឈរឈ្មោះម្នាក់ឯងបានទាំងអស់ឲ្យតែ CBC ល្អសំបីតែអ្នកដែលសំបីតែអ្នកដែលមានជាប់ចពាក់ជាមួយធនាគារណាផ្សេងក៏ដោយឲ្យតែប្រវត្តិនៃការបង់សងទៀងទាត់ល្អឬក៏យើងហៅថា CBC ល្អដាក់ស្នាបង់រំលោះបានទាំងអស់ចពាក់ធនាគារហើយក៏ដោយឬមួយក៏បងបងឈរឈ្មោះឲ្យមិត្តភ័ក្តិបងប្អូនណាបង់រំលោះទូរស័ព្ទបង់ម៉ូតូអីក៏ដោយឲ្យតែបងទៀងទាត់ល្អនៅតែអាចដាក់ស្នាបានជាមួយនឹងការប្រាក់ធូរថ្លៃហ្នឹងហើយយើងឈរឈ្មោះម្នាក់ឯងបានទៀតណាអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំសូមបង្ហាញប្រភេទឡានម៉ាកផ្សេងម្ដងខ្ញុំបង្ហាញ Toyota Prius 010មួយគ្រឿងនេះគឺប្រភេទ Toyota Prius 010ពណ៌កដោប្រម៉ែសណាអញ្ចឹងមានបងបងណា8តៃទេនេះពណ៌កដោប្រម៉ែសមាននៅក្នុង stock ហើយពណ៌កដោប្រម៉ែសមាននៅក្នុង stock ណាហេមានបងបងណា8តៃទេពណ៌កដោប្រម៉ែស Toyota Prius 010Toyota Prius ឆ្នាំ2010ពណ៌កដោប្រម៉ែសណាចាសម្រាប់ប្រភេទឡានដែលប្រើប្រព័ន្ធអាគុយ Hybrid អញ្ចឹងយើងមានធានាជូនទៅលើម៉ាស៊ីនប្រអប់លេខនិងប្រព័ន្ធអាគុយ Hybrid 30ថ្ងៃតាំងលើគ្រឿងបន្លាស់និងសេវាកម្ម Toyota Prius 010ចារថយន្តពេញនិយមខ្លាំងពណ៌កដោប្រម៉ែសអ្នកខ្លះហៅពណ៌ប្រផេះណាបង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 ចូលរួមមុន 20% នៃតម្លៃឡានណាឡាននេះបងចូលរួមមុនប្រហែលជា 4,000 ស្ដើងនៅសល់បងប្រចាំខែប្រហែលជា400ជាងឯង400ស្ដើងណាបងប្រចាំខែតែ400ស្ដើងឯងហើយបងតែ5ឆ្នាំប៉ុណ្ណោះបងតែ5ឆ្នាំទេរយៈពេលបងតែ5ឆ្នាំប៉ុណ្ណោះបងលេងលេងណាអញ្ចឹងបើសិនជាប្រាក់ខែត្រឹម7-800ក៏ដោយបងបងមានលុយចូលរួមចាប់ពី 20% នៃតម្លៃឡានណាអាចទិញប្រភេទ Toyota Prius 010នេះយកទៅប្រើប្រាស់បានការប្រាក់ធូរណាបងការប្រាក់ធូរថ្លៃសំខាន់ប្រសិនបើបងប្អូនទាំងអស់គ្នាឬក៏បងប្អូនដែលធ្វើការបងធ្វើការកន្លងមកដូចថាយើងធ្វើការបានប្រាក់ខែច្រើនដែរក៏ប៉ុន្តែលុយយើងអត់ចេះសន្សំឬមួយកថាឲ្យតែយើងសន្សំបាន 3-4-5,000 ច្បាច់ចុះច្បាច់ឡើងចាយអស់ច្បាច់ចុះច្បាច់ឡើងចាយអស់បងប្អូនទាំងអស់គ្នាអាចពិចារណាទៅលើការទិញឡានបានយ៉ាងហោចណាស់ការទិញឡានបង់រំលោះថ្មីត្បិតតែយើងមានចំណាយការប្រាក់តិចតួចឲ្យធនាគារមែនក៏ប៉ុន្តែយើងសល់របស់ប្រើហើយការប្រាក់នេះបងប្អូនទាំងអស់គ្នាមួយខែជាពាក់10,000មួយខែការ60រៀលជាងនេះណាជាចំនួនមួយដែលការប្រាក់ថោកមែនតើហើយបងសវណ្ណ